ស្ថានភាពអាកាសធាតុអាចនឹងមានភ្លៀងខ្លាំងព្រមទាំងចុះត្រជាក់ចាប់ពីថ្ងៃស្អែករហូតដល់ថ្ងៃទី17នេះខែមករាបងប្អូនជាទីគោរពរាប់អានបើយោងទៅតាមសេចក្តីប្រកាសរបស់ក្រសួងធនធានទឹកនិងអូតូនិយមដែលបានប្រកាសចាប់ពីថ្ងៃទី11ដល់ថ្ងៃទី17ខែមករាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជានឹងទទួលរងនូវករណីខ្យល់មូសុងនិងមិនត្រឹមតែប៉ុណ្ណោះធ្វើឲ្យប្រទេសកម្ពុជានឹងត្រជាក់ទូទាំងប្រទេសហើយនៅតំបន់មាត់សមុទ្រនឹងមានការត្រជាក់ខ្លាំងហើយនឹងមានភ្លៀងធ្លាក់ខ្លាំងខ្លាំងថែមទៀតផងនៅក្នុងរដូវប្រាំងនេះយ៉ាងណាក៏ដោយក្រោយពេលដែលមានការប្រកាសបែបនេះដូច្នេះបងប្អូនប្រិយមិត្តអំពូមានមិញទាំងអស់សូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ទាំងនៅតាមបណ្ដាកន្លែងផ្សេងផ្សេងទាំងអស់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបាយងទៅតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមលោកបានឲ្យដឹងនៅព្រឹកថ្ងៃអង្គារនេះគឺបានឲ្យដឹងថាស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី11ដល់ថ្ងៃទី17ខែមករាឆ្នាំ2023នេះព្រះរាជាណាចក្រកម្ពុជានឹងទទួលរងទៅនឹងឥទ្ធិពលពីត្រនងសម្ពាធខ្ពស់ឬហៅថាខ្យល់មូសុងពីចិននិងខ្យល់មូសុងអេសាននៅក្នុងកម្រិតពីខ្សោយទៅមធ្យមរហូតដល់ខ្លាំងស្ថានភាពបែបនេះជាក់ស្ដែងស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់នៅវាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី22ដល់24អង្សាសេនិងសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី30ដល់32អង្សាសេផងដែរនឹងអាចមានភ្លៀងធ្លាក់ពីខ្សោយទៅខ្លាំងនៅតំបន់អន្លើទី2តំបន់កំពង់រៀមសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី19ដល់22អង្សាសេសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី29ដល់31អង្សាសេនឹងអាចមានភ្លៀងធ្លាក់ពីខ្សោយនៅតំបន់អន្លើគណៈដែលអាកាសធាតុអាចនឹងចុះត្រជាក់នៅក្នុងកម្រិតខ្សោយនៅពេលព្រឹកទី3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានចន្លោះចាប់ពី22ដល់24អង្សាសេសីតុណ្ហភាពអតិបរមាមានចន្លោះចាប់ពី30ដល់32អង្សាសេនឹងអាចមានភ្លៀងធ្លាក់ពីខ្សោយទៅខ្លាំងនៅអន្លើដូច្នេះនេះបើយោងទៅតាមការប្របកការរបស់ក្រសួងធនធានទឹកនិងអូតូនិយមដែលបានចេញផ្សាយនៅក្នុងថ្ងៃទី10ខែមករាឆ្នាំ2023នេះដោយសេចក្តីជូនដំណឹងអំពីអាកាសធាតុនេះដូច្នោះបងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់មេត្តាជ្រាបជាព័ត៌មានហើយការផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមនេះគឺនៅក្នុងថ្ងៃទី10ខែមករាឆ្នាំ2023យ៉ាងណាក៏ដោយក៏ស្នើសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់លោកមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅបញ្ហាអាកាសធាតុដែលអាចកើតមានឡើងជាយថាហេតុនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like